អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រាប់មកទាំងអស់គ្នាជាទីមេត្រីចាងវាង TVSB ទទួលបានពានរង្វាន់សេរីភាពបញ្ចេញមតិពីសាព័រមីនអាឡម៉ងសាព័រមីនអាឡម៉ងមានឈ្មោះថា Deutsche Welle DW កាលពីថ្ងៃទី3ខែឧសភានេះបានសម្ដែងផ្តល់ពានរង្វាន់សេរីភាពបញ្ចេញមតិឬ Freedom of Speech Award ដល់លោកសវណ្ណរិទ្ធីជាងវាងសាពលរមានអនឡាញ TVSB ដែលកំពុងជាប់គុំនៅក្នុងពន្ធធានាគីក្រៅពីលោកសវណ្ណរិទ្ធីនេះអ្នកក្សែតចំនួន16នាក់មកពីប្រទេសផ្សេងទៀតក៏បានទទួលពេលរង្វាន់នេះផងដែរតាមរយៈ website របស់ខ្លួនសាពលរមានអាលម៉ង់មានឈ្មោះថា Deutsche W បានលឹកឡើងថាលោកសវណ្ណរិទ្ធីនិងអ្នកក្សែតដទៃទៀតដែលទទួលបានពេលរង្វាន់ សេរីភាពបញ្ចេញមតិនេះគឺពួកគេដំណាងឲ្យអ្នកកស ait នៅទូទាំងពិភពលោកដែលបានបាត់ខ្លួនឬចាប់ខ្លួនឬរងការគំរាមកំហែងដោយសារតែសក្តីរីការរបស់ពួកគេជុំវិញបញ្ហារិទ្ធរិលដាលនៃជំងឺកូវីដ -19 អកញនិយសាពរមេន DW គឺលោក পিটার លីមប៊ឺនបានគូសបញ្ជាក់ថាពេលរំលងសេរីភាពបញ្ចេញមតិឆ្នាំ2020នេះ គឺជាការឧទ្ទិសដល់អ្នកកសែតក្លាហានទាំងអស់នៅជុំវិញពិភពលោកដែលរងនៅការកេបសង្កត់ដោយសារតែការរៀបការអំពីមេរោគរាតត្បាតគូជំរាបថាលោកស្វណ្ណរិទ្ធិដែលជាចាងបាងសារពរមានអនឡាញ TVSB ត្រូវបានតុលាការឃុំខ្លួនបណ្តោះអាសន្ននៅក្នុងពន្ធនាគារក្រមការចោតប្រកានពីបទញុះញង់ឲ្យប្រព្រឹត្តបទអក្រက်ជាអាណការចោតប្រកាននេះត្រូវបានបន្ទោបពីរូបលោក តាមរយៈទំព័រ Facebook របស់ខ្លួនបានស្រង់ប្រសាសន៍សំដីដេជហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាដែលបានថ្លែងនៅក្នុងសនนิษសាស្ត្រពលរដ្ឋនាថ្ងៃទី7ខែឧសភាថាបើអ្នករត់ម៉ូតូដឹកខ្សែធុនលុកម៉ូតូចាយសន្តិទៅរដ្ឋាភិបាលគ្មានលັດធភាពជួយនោះទេសម្រាប់អាញាធរកម្ពុជាអ្វីដែលលោកនាយករដ្ឋមន្ត្រីលើកឡើងនេះគឺជាការនិយាយលេងនឹងថាប្រមុខរដ្ឋាភិបាលកម្ពុជា មានចេតនាដោយការចោះផ្សាយរបស់លោកសវណ្ណរិទ្ធិនេះឡើយក្រុមចាប់ខ្លួនលោកសវណ្ណរិទ្ធិសារព័ត៌មាន Online TVSB របស់លោកក៏ត្រូវបានក្រសួងព័ត៌មានសម្រេចលុបចោលផងដែរដោយហេតុផលថាធ្វើខុសវិជាជីវៈក្រមសិលធម៌នឹងច្បាប់ស្ដីពីរបបសារព័ត៌មានកម្ពុជាក្រៅពីអ្នកកសែតកម្ពុជាលោកសវណ្ណរិទ្ធិនេះសារព័ត៌មានអាឡម៉ងដោយឈីវែល DW ក៏បានផ្ដល់ពានរង្វាន់សេរីភាពបញ្ញាវិទ្យានេះដល់អ្នកកសែតចំនួន16អ្នកទៀតមកពី13ប្រទេសផ្សេងផងដែរអ្នកកសែតទាំង16អ្នកនេះមានដូចជាប្រទេស CB Slovenia, Belarus, រុស្ស៊ី,វ៉េណេសុយអេឡា,អេរ៉ង់,ស៊ីមប៉ាវេ,អ៊ូហ្គង់ដា,តួកគី,សូដានី,ឥណ្ឌា,ហ្វីលីពីន និងប្រទេសចិនពេលរំវាន់សេរីភាពប៊ិនចៃមតិត្រូវបានបង្កត់ឡើងកាលពីឆ្នាំ2015ហើយត្រូវបានផ្ដាល់ជារៀងរាល់ឆ្នាំដើម្បីលើកទឹកចិត្តដល់អ្នកកសែតដែលបង្ហាញពីការបដិញ្ញាចម្ពោះបញ្ហាសិទ្ធិមនុស្សនិងសេរីភាពក្នុងការប៊ិនចៃមតិនៅក្នុងបណ្ដ ائم ផ្សព្វផ្សាយពរមៀន